ជំរាបសួរថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបធ្វើឆាកាពិជាមួយនឹងសាច់ជ្រូកបីជាន់នេះជាម្ហូបដែលងាយស្រួលហើយមិនសូវត្រូវការគ្រឿងច្រើនដែរដូច្នេះសូមតាមដានអំពីវិធីធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវយកសាច់ជ្រូកទៅចិញ្ច្រាំឬក៏យកទៅកិនឲ្យបានម៉ត់សិនបងប្អូនចង់ហាន់វាជាដុំតូចៗក៏បានដែរហើយថ្ងៃនេះខ្ញុំប្រើសាច់ជ្រូកចំនួនកន្លះគីឡូបន្ទាប់មកទៀតយើងត្រូវចិញ្ច្រាំខ្ទឹមសចំនួន5កំពឹសប្រសិនបើបងប្អូនចូលចិត្តឬក៏មិនចូលចិត្តអាចថែមថយចំនួនខ្ទឹមទៅតាមចំណង់ចំណូលចិត្តបានហើយសម្រាប់ម្ទេសក៏ដូចគ្នាដែរបងប្អូនចង់ដាក់ម៉ានក៏បានដែរទៅតាមការចូលចិត្តឥឡូវនេះយើងត្រូវលាយទឹកកាពិទុកឲ្យហើយដើម្បីងាយស្រួលឆាដោយដាក់កាពិ2ស្លាបព្រាបាយស្ករ2ស្លាបព្រាបាយហើយនឹងទឹកក្តៅចំនួន1កែវយើងលាយវាឲ្យហើយបែបនេះទៅដើម្បីងាយស្រួលឆាប៉ុន្តែបើបងប្អូនអត់ចង់ធ្វើអញ្ចឹងក៏បានដែរហើយសម្រាប់ឆាកាពិនេះប្រសិនបើយើងប្រើស្ករត្នោតវានឹងមានរសជាតិកាន់តែឆ្ងាញ់ជាងឥឡូវនេះយើងអាចចាប់ផ្ដើមចម្អិនបានប៉ុន្តែជាដំបូងយើងត្រូវលីងខ្ទឹមសទុកជាមុនសិនដូច្នេះយើងដាក់ប្រេង1ស្លាបព្រាបាយហើយដាក់ខ្ទឹមសខ្ទឹមក្រហមនិងម្ទេសលីងវាទុកមួយឡែកអ្នកខ្លះគេមិនដាក់ទេប៉ុន្តែខ្ញុំគិតថាបើដាក់វានឹងមានរសជាតិឆ្ងាញ់ជាងហើយមើលទៅទំនងគួរឲ្យចង់ញ៉ាំជាងបន្ទាប់មកទៀតយើងត្រូវថែមប្រេង1ស្លាបព្រាបាយទៀតហើយបំពងខ្ទឹមសដែលយើងបានចិញ្ច្រាំអំបាញ់មិញរួមជាមួយនឹងម្ទេសដែរយើងត្រូវបំពងវារហូតទាល់តែវាឡើងពណ៌ក្រហមហើយមានក្លិនឈ្ងុយរួចមកសិមដាក់សាច់ជ្រូកចូលនៅពេលដែលយើងដាក់សាច់ចូលយើងត្រូវឆាវាចូលគ្នាឲ្យសព្វហើយឆាវារហូតទាល់តែឆ្អិនឥឡូវនេះយើងអាចដាក់ទឹកកាពិចូលបាននៅពេលដែលយើងដាក់ទឹកកាពិចូលមកទៅវារៀងរាវបន្តិចដូច្នេះយើងត្រូវឆាវាចូលគ្នាឲ្យសព្វរួចហើយបើកភ្លើងហឹមហឹមរំងាស់វារហូតទាល់តែវារៀងស្ងួតទឹកហើយរៀងខាប់ប៉ុន្តែម្ហូបនេះក៏ងាយនឹងខ្លោចដែរដូច្នេះបងប្អូនត្រូវឧស្សាហ៍ឆាវាទៅមកដើម្បីកុំឲ្យវាខ្លោចបាទដោយសារយើងដាក់ស្ករច្រើនដែរចុងក្រោយយើងត្រូវដាក់ខ្ទឹមសខ្ទឹមក្រហមហើយនឹងម្ទេសដែលយើងបានលីងអំបាញ់មិញដាក់វាចូលទាំងអស់ហើយឆាវាចូលគ្នាឲ្យសព្វម្ដងទៀតគឺជាការស្រេចសម្រាប់កាពិឆានេះយើងមិនអាចធ្វើឲ្យវារាវពេកឬក៏ស្ងួតពេកនោះទេយើងត្រូវធ្វើវាឲ្យរាងខាប់ខាប់ហើយសើមបែបនេះដើម្បីងាយស្រួលញ៉ាំផ្ទាប់ជាមួយនឹងបន្លែអរគុណច្រើនដែលបានទស្សនាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរនៅក្នុង comment ខាងក្រោមហើយសូមកុំភ្លេចជួយចុច like និង subscribe channel របស់ខ្ញុំផងឬក៏ជួយ share វីដេអូនេះនៅក្នុង Facebook ផងដែរអរគុណច្រើនសូមជួបគ្នានៅវីដេអូក្រោយទៀតជម្រាបលា